ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចែករំលែកពីវិធីធ្វើនំពងទាដុតដោយមិនប្រើមេប៉ុន្តែនំរបស់យើងឡើងបានល្អហើយសាច់ទន់យើងប្រើពងទាចំនួន3គ្រាប់បងប្អូនចែកពងទានឹងជា2ផ្នែកផ្នែកសនិងផ្នែកក្រហមបងប្អូនមិត្តភ័ក្តិទាំងអស់គ្នាសូមជួយចុច like និង subscribe channel ខ្ញុំម្នាក់មួយផងហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូរបស់ខ្ញុំនៅពេលក្រោយទៀតផ្នែកពងសយើងយកវាមកវាយឲ្យឡើងទៅជាគ្រីមពេលដែលយើងកំពុងវាយនឹងយើងបន្ថែមចូលនៅស្ករសនឹងយើងប្រើសរុបទាំងអស់ចំនួន80ក្រាមប៉ុន្តែយើងត្រូវចែកវាជា3ផ្នែកអញ្ចឹងនេះគឺជាផ្នែកទី1ហើយយើងបន្តវាយពងសនឹងបន្តទៀតឥឡូវយើងបន្ថែមស្ករសជាលើកទី2នេះគឺជាស្ករសផ្នែកចុងក្រោយរបស់យើងបងប្អូនអាចបន្ថែមឬបន្ថយតាមចំណង់ចំណូលចិត្តបានចំពោះស្ករស80ក្រាមនេះធ្វើឲ្យនំរបស់ខ្ញុំមានរសជាតិផ្អែមល្មមមិនផ្អែមពេកក៏មិនសាបពេកឥឡូវនេះយើងបន្តវាយពងទាសរបស់យើងនឹងឲ្យឡើងកាន់តែខ្លាំងដើម្បីដឹងថាពងសរបស់យើងនឹងវាយឡើងបានល្អហើយឬនៅបងប្អូនអាចមើលតាមរូបបានណាគឺនៅពេលដែលយើងលើកមកគឺវាដាច់ចេញពីគ្នាហើយវានៅជាប់បែបហ្នឹងបើសិនជាបងប្អូនលើកមកវានៅហូរមានន័យថាបងប្អូនមិនបានគ្រប់គ្រាន់ទេចំពោះពងក្រហមយើងបន្ថែមអំបិលបន្តិចហើយយើងកូរវាឲ្យសព្វបន្ទាប់មកយកពងក្រហមនោះមកចាក់ចូលក្នុងពងសដែលយើងបានវាយឡើងរួចរាល់យើងមិចពងក្រហមនិងពងសនោះឲ្យសព្វចូលគ្នាបន្ទាប់មកយើងបន្ថែមនៅម្សៅមីចំនួន90ក្រាម
យើងប្រើទឹកដោះគោស្រស់និងប្រេងឆានៅក្នុងបរិមាណដូចគ្នាគឺ30ក្រាមយើងដួសល្បាយពងទាជាមួយនឹងម្សៅមីយើងនឹងលាយចូលជាមួយនឹងប្រេងឆាហើយនឹងទឹកដោះគោស្រស់នឹងបន្តិចទៅដើម្បីឲ្យយើងងាយស្រួលកូរវាឲ្យបានសព្វល្អកូរវាសព្វបែបនេះហើយចាំបងប្អូនចាក់វាចូលទៅក្នុងល្បាយធំរបស់យើងធ្វើបែបនេះវាងាយស្រួលដើម្បីឲ្យម្សៅយើងនឹងចូលគ្នាបានសព្វល្អបន្ទាប់ពីយើងកូរវាសព្វរួចរាល់ហើយឥឡូវនេះយើងអាចយកទៅដុតបានឥឡូវនេះខ្ញុំប្រើប៊ឺដើម្បីលាបបាត់ពុម្ពរបស់យើងបងប្អូនអាចប្រើពុម្ពបែបណាក៏បានតាមចំណង់ចំណូលចិត្តជ្រុងឬក៏មូលហើយបងប្អូនអាចប្រើប្រេងឆាជំនួសប៊ឺក៏បានដែរលើកអុកម្សៅហ្នឹងពី3ដងបែបហ្នឹងដើម្បីកុំឲ្យមានពពុះខ្ញុំដុតនំនៅក្នុងអូវិនដោយប្រើកម្ដៅ180អង្សារយៈពេល45នាទីហើយប្រសិនជាបងប្អូនចង់ឃើញពីវិធីធ្វើនំដុតដោយប្រើពុម្ពចង្ក្រានបងប្អូនអាចចូលទៅក្នុង Channel របស់ខ្ញុំបានបង្ហាញជូនរួចហើយខ្ញុំនឹងដាក់ link នៅក្រោមវីដេអូនេះ